សូមគោរពលោកប្រុសអូបងបែបបងតាណាមកណាដែរដែលកូនចង់ជួបលោកប្រុសបាទអូលោកប៉ាចង់ជួបខ្ញុំមែនទេមិនអីទេបងទៅមុនចុះបាទលោកប៉ាឬបងបែបថាលោកប៉ាចង់ជួបខ្ញុំមែនទេពិសិដ្ឋប៉ាប្រាប់កូនឯងប្រមាណដងហើយថាមិនអោយទៅតាក់ទងជាមួយនឹងកញ្ចនានោះទេតែហេតុអីបានជាឯងនៅតែតាក់ទងជាមួយនឹងអញ្ចឹងហ៎លោកប៉ាតាខុសអីទៅគ្រាន់តែខ្ញុំតាក់ទងជាមួយនឹងអូនកញ្ចនាឯងថាមិនខុសទៀតឯងមើលទៅមើលនាងកញ្ចនាជាស្អីហើយឯងជាស្អីលោកប៉ាខ្ញុំដឹងថាខ្ញុំជាកូនអ្នកមានទ្រព្យសុខស្ដំចុះហេតុអ្វីខ្ញុំស្រឡាញ់អូនកញ្ចនាមិនបានគឺមិនបានឯងជាកូនអ្នកមាននាងកញ្ចនាត្រឹមសម្បត្តិជាអ្នកលក់ក្តាមលក់ខ្យងតែប៉ុណ្ណោះមិនស័ក្តិសមជាមួយនឹងឋានៈអីទេតែកូនដែរអ្នកលក់ក្តាមលក់ខ្យងក៏មិនអត់ដែរក្តាក់ខ្យង1គីឡូ10000ដែរតាទៀនមើលមុនអបែបមិនមែនជាទូនាទីរបស់ឯងទេពិសិដ្ឋឯងរើសទៅរវាងគ្រូសាហើយនឹងស្រីឯងយកមួយណាលោកប៉ាទោះជាអូនកញ្ចនាជាអ្នកលក់ក្តាមលក់ខ្យងយ៉ាងណាក៏ដោយតែនឹងមិនដែរទៅប្រព្រឹត្តអំពើទុច្ចរិតណាទេណែហេតុអីបានជាកូនរឹងទៅតឹងអញ្ចឹងហ่าមិនស្ដាប់លោកប៉ាបន្តិចទៅអ្នកម៉ាក់លោកប៉ាត្រូវចងចាំពាក្យកូនណាខ្វះអីខ្វះបានតែបើខ្វះកញ្ចនាខ្ញុំខ្វះមិនបានទេអូអ្បែបមកម៉ែឯងស្អីទៅនឹងខ្ញុំស្ដាយប្រូនេះគុណព្រោះហ្នឹងគេពេញល្បីពិសិដ្ឋបើឯងនៅតែរើសនាងកញ្ចនាកុំថាប៉ាចិត្តដាច់ណាទៅនៅជាមួយនឹងកញ្ចនាទៅឈប់នៅផ្ទះរបស់យើងណែប៉ាវាហេតុដេញកូនអញ្ចឹងហ៎មិនអោយដេញយ៉ាងម៉េចបើវាមិនស្ដាប់ខ្ញុំផងនឹងបានលោកប៉ាបើលោកប៉ាចង់ឃើញខ្ញុំចាក់ចេញពីផ្ទះនេះអូខេខ្ញុំនឹងចេញឥឡូវនេះមិនអោយទៅភ្នែកលោកប៉ាទៀតទេទៅអភិសិទ្ធចាប់ពីថ្ងៃនេះទៅកុំមកជាប់ផ្ទះរបស់យើងទៀតដេកូនលោកប្រុសទៅមែនហើយអីចកូននេះវាស្ដាប់ម៉ែអូទេចឹងអាហ្នឹងមិនត្រូវបន្ទោសកូនទេទៅបន្ទោសអាម៉ែអូមិនចេះមកដៅកូនអបែបហើយជេនេះជេអញនឹងប្រពន្ធអញហើយណាអូចាឡាមាត់ទៀតប្រុសអូយអាមាត់នេះវិញគ្មាននឹកឃើញអីក្រៅពីបបោកបាយហ្នឹងសុំតោទៀតប្រុសខ្ញុំចាឡាមាត់ទេ